ពានរង្វាន់លំដាប់ទី2នៃសមរភូមិបាល់ទាត់ប្រចាំទ្វីបអឺរ៉ុបវិថីឈ្មោះទៅកាន់វគ្គផ្ដាច់ព្រ័ត្រនៅទីក្រុងលីយ៉ុងប្រទេសបារាំង UEFA Europa League រដូវកាល 2017-2018 តើក្រុមមួយណាអាចគ្រប់មង្គលរាជ Europa League បានថ្ងៃប្រហោះទី14ខែកញ្ញានេះវគ្គចៃពូលម៉ោង2 5នាទីរំលងអាត្រិតកំភ្លើងធំ Arsenal របស់អង់គ្លេសប៉ះជាមួយពពែភឿក FC Cologne របស់អាល្លឺម៉ង់ខ្សែបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CTN UEFA Europa League នាំមកជូនលោកអ្នកដោយស្រាប់មានកម្ពុជារសជាតិនៃភាពទាន់សម័យកោជុលបង្កើនធម្មពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីនក្រុមខណ្ឌឯសញ្ញារុកក្រពើស៊ីម៉ង់កៅលេខ1នៅប្រទេសថៃដងដាអាមេរិកាំង